ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាសខណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតថាចាសដែលមានចំណងជើងថាសេតបាត់ក្រោយត្រីដាណាបង្ហាញមកសេងមង្គលហិនចាននិរតលបរូបមួយចំនួនជាមួយគ្នាចោលហើយពលពាក្យថាលើលោកនេះជាគេនៅចាំបានថាមុននឹងសម្រេចបង្ហាញមុខតារាសម្ដែងសេងមង្គលហើយប្រកាសថាជា BA ផលិតផលថ្មីរបស់ខ្លួននៅថ្ងៃទី9ខែកក្កដានោះអ្នកស្រីត្រីដាណាតែងតែបង្ហាញរូបថតបែកខ្នងតួប្រុសបញ្ជាក់ថាចិត្តបានឃើញមុខចិត្តបានរៀបការជាដើមធ្វើឲ្យអ្នកគាំទ្រជ្រួលច្របល់ចង់ឃើញមុខជាខ្លាំងកន្លងមកអ្នកស្រីបង្ហោះមិនបង្ហាញមុខក៏ពិតមែនតែអ្នកគាំទ្ររបស់អ្នកស្រីបានទាយទុកមុនទៅហើយថាបរិសរូបនេះជាតារាសម្ដែងសេងមង្គលហើយទីបំផុតក៏คล้ายជាការពិតអ្វីជាការចាប់អារម្មណ៍នៅក្នុងព្រឹត្តិការណ៍ទំលាយអាចកំបាំងបង្ហាញមុខតួប្រុសមុននឹងបង្ហាញផលិតផលថ្មីនោះលោកសេងមង្គលបានយកផ្កាកុលាបមួយទងរួចលុតជង្គង់ប្រគល់ឲ្យអ្នកស្រីត្រីដាណាធ្វើឲ្យថកែហាងពេជ្រចិត្តធររូបនេះរំភើបចិត្តខ្លាំងភ័យផងអរផងគេនៅតែមិនទាន់ដឹងដល់ឡើយថានេះជាស្នេហាពិតឬគ្រាន់តែជាការសម្ដែងដើម្បីយកល្បីនោះប្រុសក្រោយប្រកលការរួចស្រាប់តែពួកគេបង្ហាញផលិតផលមួយទៅនឹងយកមកថ្មីថ្មីធ្វើឲ្យអ្នកតាមដានចង់ដាច់ផ្កាទៅហើយតាមរយៈការហៅរបស់លោកសេងមង្គលទៅកាន់អ្នកស្រីត្រីដាណាថាជាបងស្រីហើយលោកជាទូតសុឆន្ទៈ BA របស់ផលិតផលថ្មីនេះផងនោះអ្នកគាំទ្រមួយចំនួនសន្និដ្ឋានថានេះគ្រាន់តែជាការសម្ដែងដើម្បីបង្ហាញផលិតផលថ្មីប៉ុណ្ណោះទោះយ៉ាងណាអ្នកគាំទ្រមួយចំនួនទៀតនៅតែយល់តែជាស្នេហាពិតមិនមែនជាការសម្ដែងនោះទេប្រុសមុនបង្ហាញមុខជាមួយអ្នកស្រីត្រីដាណាក៏ក្រើកបណ្ដាញសង្គមនោះលោកសេងមង្គលបានបង្ហោះរូបថតជាមួយអ្នកម្ដាយរបស់ខ្លួនហើយប្រាប់ថាម៉ាក់ប្រាប់ថាកូនដល់វ័យល្មមរៀបការហើយងាកមកពិធីការនីហិនចាននិរតដែលកន្លងមកធ្លាប់បង្ហាញរូបថតស្និទ្ធស្នាលជាមួយគ្នាជាមួយលោកសេងមង្គលហើយត្រូវបានគេសង្ស័យថាជាគូស្នេហ៍នឹងគ្នានោះបានបង្ហោះរូបថតរបស់ខ្លួនកំពុងចុចទូរស័ព្ទមួយសន្លឹកហើយពោលពាក្យគួរឲ្យចាប់អារម្មណ៍ថាលើលោកនេះគ្មានអ្វីឋិតថេរទេដោយឃើញបែបនេះតារាសម្ដែងអ្នកស្រីណាចូលទៅខមមិនផ្លែតថាគ្រប់យ៉ាងគឺបែបនេះហើយមិត្តសំខាន់គឺយើងចេះទទួលស្គាល់ការពិតក្រោយឃើញអ្នកស្រីណាលើកឡើងបែបនេះស្រាប់តែមានអ្នកគាំទ្រហិនចាននិរតម្នាក់ចូលទៅតបថាដោយសារតែលុយមិនគិតខុសអ្វីចាស់ចង់បានមិនគិតខុសអ្វីចាស់ចង់បានក្មេងដោយឡែកអ្នកគាំទ្រផ្សេងទៀតបាន screen shot ពេលលោកសេងមង្គលកំពុងបង្ហាញវត្តមានជាមួយអ្នកស្រីត្រីដាណាហើយពោលពាក្យលើកទឹកចិត្តពិធីការនីហិនចាននិរតពាក្យថិតថេរមិនចេះប្រែប្រួលទេបងស្រីអ្វីដែលប្រែប្រួលគឺចិត្តមនុស្សទៅវិញទេសំខាន់ពេលដែលយើងបានជួបរឿងមិនសមបំណងយើងត្រូវចេះទទួលស្គាល់ការពិតទៅព្រោះគ្រប់យ៉ាងបានលាតត្រដាងឲ្យយើងឃើញការពិតទៅហើយមានតែត្រៀមចិត្តទទួលការពិតតែប៉ុណ្ណោះ
เติบยื้อมันเซาชื่อจับคลังสู่สู้หนึ่งรึงหมอมล้างบองใส่เกี่ยวกับสมกอลเขินแท้ตัวเรื่องนี้ปัดรือมันปัดเนาะแต่เอาไว้กันแต่จะปลอมมวยติดเนาะรูปทอดได้ไปที่การนี้หันจันทร์รอดทอดเกี่ยกายจะมวยใส่เหมือนกลบังฮาเลอตำปอไปบอกกระบอกคล้วนกันลองหมกหายเพนพอเนาะบ้านลบบาดหายตุ๊กแต่รูปเนวคลิปปีกนี้ปะเนาะจ้าเฮยอัตบอดปอร์เมียนได้นิ่งขยมชมรีบจูนคางลือนี้จ้าคือเมียนตายปนังจ้าเฮยก็สมออกก้นดอลปกใหม่บองโป้นนั่งประยมตังอ้อจ้าได้ตายแต่ตามแบนนั่งกอมตร้อนเอาชนะละบอนิ่งขยมจะเรียงระหดหมกจ้าสมออกก้นสมชมรีบเลีย